អាដាមហេងសួររដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងអាដាមជីវ៉ាន់ដេតរដ្ឋមន្ត្រីក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍នៅរសៀលថ្ងៃច័ន្ទទី24ខែមិថុនាឆ្នាំ2024បានចុះអនុស្សរណៈយោគយល់គ្នានៅទីស្តីការក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍ស្ដីពីកិច្ចសហប្រតិបត្តិការដាក់ឲ្យប្រើថ្នាលផ្ទៀងផ្ទាត់ឯកសារនិងជំនួយការធ្វើបដិវត្តកម្ម Digital តាមរយៈកិច្ចសហប្រតិបត្តិការនេះក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍នឹងជួយគាំទ្រការរៀបចំហេដ្ឋារចនាសម្ព័ន្ធអ៊ីនធឺណិតនៅក្នុងក្រសួងកាងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈនិងគ្រប់គ្រឹះស្ថានអប់រំបណ្ដុំបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈក្រោមអវ័តក្រសួងព្រមទាំងជួយរៀបចំវគ្គបណ្ដុំបណ្ដាលជំនាញ Digital ជូនមន្ត្រីរាជការនិងជួយរៀបចំគាំទ្រខាងផ្នែកអភិវឌ្ឍប្រព័ន្ធបច្ចេកវិទ្យាក្នុងក្រសួងផងដែរបន្ថែមពីនេះក្រសួងកាងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈនឹងប្រើប្រាស់ប្រព័ន្ធថ្នាលផ្ទៀងផ្ទាត់ឯកសារនេះសម្រាប់បានឬសិភើការងាររបស់កម្មករនិយោជិតខ្មែរសមាជិកបេឡាជាតិសន្តិសុខសង្គមហៅកាត់ថាបសសវិញ្ញាបនបត្រវិជ្ជាជីវៈកម្រិត1 2 3វិញ្ញាបនបត្របញ្ជាក់សមត្ថភាពសញ្ញាបត្របច្ចេកទេសជាន់ខ្ពស់បរិញ្ញាបត្របច្ចេកទេសនិងឯកសារផ្លូវការផ្សេងផ្សេងទៀតរបស់ក្រសួងអាដាមហេងសួររដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានថ្លែងអំណរគុណដល់ក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍ដែលផ្ដល់ការគាំទ្របច្ចេកទេសបន្ថែមដែលនឹងធ្វើឲ្យសេវាសាធារណៈឯកសារផ្លូវការដែលចេញផ្សាយដោយក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈកាន់តែធានាបាននូវសុក្រិតភាពនិងត្រឹមត្រូវដោយទប់ស្កាត់បាននូវការក្លែងបន្លំក៏ដូចជាការផ្ដល់ភាពកាន់តែងាយស្រួលបន្ថែមទៀតសម្រាប់ប្រជាពលរដ្ឋសូមបញ្ជាក់ថាកិច្ចសហប្រតិបត្តិការរវាងក្រសួងទាំងពីរតាមរយៈអនុស្សរណៈនេះពេលនេះនឹងចូលរួមជំរុញការអនុវត្តគោលនយោបាយរាជរដ្ឋាភិបាល Digital កម្ពុជា 2022-2035 សម្ដៅជំរុញការធ្វើបដិវត្តកម្មរាជរដ្ឋាភិបាល Digital និងការផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋឲ្យកាន់តែមានភាពល្អប្រសើរនិងប្រសិទ្ធភាពខ្ពស់KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជា The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ